បងបងនារីមួយចំនួនធំដែលចូលចិត្តថតរូបបែប portrait ខ្ជូតខ្ជូតហើយពេលដែលត្រូវការពន្លឺបន្ថែមឬក៏ត្រូវការ flash អីហ្នឹងបងបងតែងតែទៅរកជំនួយពីបងបងប្រុសៗហើយត្រូវអត់ឥឡូវនេះយើងមិនបាច់ចាំទៅពឹងគេទេទេយើងអាចធ្វើខ្លួនឯងបានជាមួយនឹងកូន flash Godox IM22 នេះវាស្រាលក៏ស្រាលទូចក៏ទូចទៀតអាចងាយស្រួលក្នុងការយកទៅតាមខ្លួនអ្វីដែលសំខាន់ហ្នឹងគឺថាបងបងអាចប្រើប្រាស់វាជាមួយនឹងកាមេរ៉ាបានច្រើនប្រភេទហើយការប្រើប្រាស់វាគឺថាមានភាពងាយស្រួលមែនទែនដែលបងបងគ្រាន់តែដាក់នៅលើក្បាលកាមេរ៉ាគ្រាន់តែបើកកាមេរ៉ាចុចថតគឺរួចរាល់ហើយបងបងអត់ចាំបាច់ទៅញ៉ៃញ៉ៃជាមួយនឹងការ set ជាមួយនឹង setting អីទេ Godox IM នេះដែរគឺវាមានទម្ងន់ស្រាល31ក្រាមបងបងអាចប្រើប្រាស់ intensity stop វាបានរហូតដល់5សាកថ្មរយៈពេល70នាទីជាមួយនឹង Type C ដែលបងអាចប្រើប្រាស់ឆ្លាស់នឹងបានរហូតដល់440ដងសម្រាប់តម្លៃវិញគឺធូរថ្លៃមែនទែនដែលបងបងនឹកស្មានដល់បើមានចំណាប់អារម្មណ៍អីបងបងអាចទាក់ទងមកកាន់ My Cam ឥឡូវហ្នឹងបាន។